សួស្តីបងប្អូនទាំងអស់គ្នាបងប្អូនមកហូមជួបជាមួយខ្ញុំទាំងអស់គ្នាណាមានអ្នកគឺតានេះអត់បានទៅណាទេបងប្អូនទាំងអស់គ្នាមកហូមជួបជាមួយនឹងខ្ញុំទាំងអស់គ្នាចា៎មានជាមួយទឹកមកប្រហុកហើយជាមួយនឹងស្វាអំបានទីស្វាយខ្ចីរបស់ខ្ញុំនឹងមកហូបទាំងអស់គ្នាណាបងប្អូនហាមស្រកទឹកមាត់ណាបើស្រកទឹកមាត់ធ្វើហូបទាំងអស់គ្នានៅទីl a n g t ầ mស្វាយខ្ចីស្វាយមិនប៉ុណ្ណេះឆ្ងាញ់ណាស់បងប្អូនស្រួយបងអូនទៅប្រហុកស្វាយខ្ចីជាមួយចេកទៀតតាមជំនន់បានតែម្ដងជុំI
ច្រឡំតឹងនេះគឺជាស្វាយទៀតបងប្អូនច្រឡំតឹងនេះគឺជាស្វាយទៀតហើយបងប្អូនបងប្អូនអរគុណមកហូបជួយបងប្អូនអរគុណមកខ្ញុំក្រៃអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe Channel នេះខ្ញុំនឹងចុចសញ្ញាកណ្ដឹងឲ្យរូបនេះខ្ញុំម្នាក់មួយផងណាបងប្អូនទាំងអស់គ្នាអរគុណបាយបាយ